ຈັ່ງຄືຍັງຄົນອ້າຍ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 ຄືຍັງຄົນອ
ដែលសារនៃខ្លះដឹងថាលុយចាយអស់តែអត់ដឹងថាចាយទៅលើអីមិនអស់ឬក៏ដឹងថាចាយទៅលើរបស់ធំធំភ្លេចទៅរបស់តូចតូចហើយនេះហើយទើបសូមឲ្យមានបញ្ជីកត់ត្រាចំណាយតូចធំវាងាយស្រួលថងថាយើងអាចមើលឃើញក្រុមមុខចំណាយណាមួយដែលគួរកាត់ចោលនៅពេលក្រោយខ្ញុំហ៊ាននិយាយថាមានបញ្ជីកត់ចំណូលចំណាយជាវិធីដ៏ល្អអាចសម្រេចគោលដៅធំបានព្រោះថាពេលមានបញ្ជីយើងបញ្ចូលមុខចំណាយទាំងអស់ឧទាហរណ៍ក្នុងបញ្ជីយើងកំណត់ 100 ដុល្លារសម្រាប់ថ្លៃអាហារក្នុងមួយខែស្រាប់តែដាច់ខែយើងចាយលើសតែយ៉ាងហោចណាស់ក៏យើងដឹងថាចាយលើសទៅលើអ្វីដែររួចហើយយើងក៏អាចកែប្រែរបស់ដែលត្រូវចំណាយឡើងវិញនិងមិនខ្ជះខ្ជាយឥតប្រយោជន៍ វិធីមួយទៀតបើមិនចង់ឲ្យលុយខ្ជះខ្ជាយឥតប្រយោជន៍តើតែយើងនឹងសិតកោដៅនោះឲ្យក្លាយជាទ្រព្យធ្លាប់មកវិញហើយកោដៅនឹងត្រូវតែអ្នកនរគ្នាប្រាប់មនុស្សម្នាក់ដែលពិសេសជាងគេសម្រាប់យើងពួកគាត់អាចជាមិត្តជិតស្និទ្ធសង្សារឬក៏ប៉ាម៉ាក់ប្រាប់ពួកគាត់ថាយើងមានកោដៅមួយចង់សម្រេចឲ្យបានក្នុងឆ្នាំ 2021ហើយចង់ឲ្យគាត់ជួយតាមដានពីទម្លាប់ចាយលុយរបស់យើងធ្វើដូចនេះវាអាចឲ្យយើងតាំងចិត្តបានខ្ពស់ព្រោះមានអ្នកតាមខ្លំមើល នឹងអាចឲ្យយើងកាត់បន្ថយអារម្មណ៍ចាយលុយផ្ដេសផ្ដាសហើយផ្ដោតលើកោដៅធំវិធីទាំងពីរនេះខ្ញុំសង្ឃឹមថាវានឹងជួយជាប្រយោជន៍ដល់អ្នកនរគ្នាដើម្បីនឹងថាលុយអ្នកនរគ្នានឹងទុកនៅណាហើយចាយទៅលើអ្វីហើយបើសិនជាមានវិធីល្អជាងនេះអាចខមមិននៅខាងក្រោមវីដេអូនេះបានអរគុណហើយបើពេញចិត្តកុំភ្លេចចុចលាយនិងស្រាប់ផង